ចាសសួស្តីបងប្អូនទាំងអស់គ្នាចាសសម្រាប់វីដេអូនេះដែរនេះខ្ញុំសូមប្រាប់ពីប្រម៉ូសិនសម្រាប់នៅក្នុងខែ8នេះដែរបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់ប្រម៉ូសិនហ្នឹងគឺអបអរគម្រោង9ឆ្នាំនៃការបើកដំណើរការរបស់ខាងក្រុមហ៊ុនយើងខ្ញុំផងដែរអញ្ចឹងខាងក្រុមហ៊ុនយើងខ្ញុំមានការបញ្ចុះតម្លៃពិសេស 15% ចំពោះទូដៃសុខភាពហាន់មីដែលមានគ្រប់ model អញ្ចឹងបងប្អូនអាចមកមើលនៅក្នុងវីដេអូនេះបានចាសចាំបងប្អូនទាំងអស់គ្នាអញ្ចឹងយើងប្រម៉ូសិនចាប់ពីទូដៃសុខភាពម៉ាក់ហានមីដែលមានទម្ងន់90គីឡូរហូតទៅដល់ទម្ងន់320គីឡូផងដែរបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់ការប្រម៉ូសិននេះគឺមាន1ខែពេញសម្រាប់ 15% ផងដែរអញ្ចឹងមួយវិញទៀតសម្រាប់បងប្អូនដែលគាត់មកដល់ខាងទីតាំងពួកយើងផ្ទាល់ពួកយើងនឹងមានការថែមជូនជាមួយនឹងអំពូលម៉ែត្រមកដើមផងដែរចាបងប្អូនទាំងអស់គ្នាអរជួបសិនបងប្អូនទាំងអស់គ្នាចាសម្រាប់ការប្រម៉ូសិន 15% នេះខ្ញុំភ្លេចប្រាប់បងប្អូនទាំងអស់គ្នាថាប្រម៉ូសិនចាប់ពីថ្ងៃណាដល់ថ្ងៃណាចាបងប្អូនទាំងអស់គ្នាសម្រាប់ការប្រម៉ូសិននេះដែរគឺមានចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី31ខែសីហាឆ្នាំ2024នេះផងដែរចាអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការចង់យកទៅប្រើប្រាស់ឬមួយក៏ចង់យកទៅលក់បន្តអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទទាំងពីរខ្សែឬមួយក៏ឆាតកំងតាមផេកបានចាសូមអរគុណ